và sva công bồn sắc xa nó xa nạ tí pram piទាំងអស់គ្នាអញ្ចឹងយើងមកសិក្សាអំពីចំណុចកុសលបន្តទៀតចាហេអែមកុសលថាសួស្ដីខ្ញុំគឺកុសល am 12 and I live in Phnom Penh ខ្ញុំមានអាយុ12ឆ្នាំហើយខ្ញុំរស់នៅក្នុងទីក្រុងភ្នំពេញ After school I'm tired បន្ទាប់ពីរៀនបន្ទាប់មកពីសាលាបន្ទាប់ពីរៀនខ្ញុំនឿយហត់ណាស់ I work hard at school so after school I relax ខ្ញុំធ្វើការច្រើនខ្ញុំធ្វើការខ្លាំងនៅសាលាខ្ញុំធ្វើការងារច្រើននៅសាលាដូច្នេះបន្ទាប់ពីរៀនខ្ញុំសម្រាក relax នេះយើងប្រែថាសម្រាក I never go fishing ណាខ្ញុំមិនដែលទៅនេសាទទេឬខ្ញុំមិនដែលទៅស្ទូចត្រីទេ I never go for a picnic ខ្ញុំមិនដែលទៅញ៉ាំអាហារទេ as I hardly ever play football ខ្ញុំមិនសូវបានលេងបាល់ទាត់ទេ It's too hot វាក្តៅខ្លាំងណាស់ and I am too lazy ហើយខ្ញុំខ្ជិលណាស់ដែរ I hardly ever hang out with friends ខ្ញុំមិនសូវបានទៅក្រៅជាមួយនឹងមិត្តភ័ក្តិទេ but I have fun ប៉ុន្តែខ្ញុំក៏មានភាពសប្បាយរីករាយដែរ I watch TV ខ្ញុំមើលទូរទស្សន៍ I always watch TV ខ្ញុំតែងតែមើលទូរទស្សន៍ We have a big TV ពួកយើងមានទូរទស្សន៍ធំមួយ is my favorite thing to do after school ខ្ញុំមានវាគឺជាចំណាប់អារម្មណ៍របស់ខ្ញុំមួយបន្ទាប់ពីវាគឺជា it's the wear favorite គឺជាចំណាប់អារម្មណ៍របស់ខ្ញុំមួយដែលត្រូវធ្វើបន្ទាប់ពីបញ្ចប់ការសិក្សាឬក៏បន្ទាប់ពីបកពីសាលាបាទអញ្ចឹងសម្រាប់កុសលក៏មកដល់ទីបញ្ចប់អញ្ចឹងយើងថ្ងៃស្អែកហ្នឹងយើងនឹងបន្តទៅមេរៀនរបស់យើងបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា